Yeah.
Lâu hôm đó chồng rồi chân em chồng chân em rồi chân em chồng chân em
ជាតិក៏រៀនចេះតាមផ្លូវលោកនោះគឺថាគាត់រៀនសូត្រមានការងារឯកត្រឹមត្រូវមនុស្សជាតិគិតថាផលទោះបីមិនទាន់ច
Bây giờ chị bác không sống cũng còn chăng đấy, giờ tôi nuôi ở đâu tôi cho cục mấy
Được không? Tại vì cho bạn lòng nha. ត្រូវមានតែមួយទេ
ៅក្នុងគុណរបស់ព្រះអង្គទី1គឺមិច្ឆាញាណាញាណានោះប្រតិដឹងប៉ុន្តែវាមិច្ឆាខុសដឹងថាព្រះអង្គនឹងអស្ចារ្យដឹងថាព្រះអង្គមានគុណប៉ុន្តែគុណខុសមិនដឹងថាកណ្ណាថ្វាយគុំព្រះអង្គឲ្យសុខសេរីសុខស្ដីនេះដឹងខុសដឹងតែថាព្រះអង្គអស្ចារ្យដែរប៉ុន្តែឈ្មោះថាមិច្ឆាញាណាឃើញទេទីពីរគឺស្តាំងសញ្ញាសេចក្តីសង្ស័យធ្វើដែរតែមិនដឹងពុទ្ធមានមានផងគេធ្វើតាមគេដែរសង្ស័យណាណែទី3អញ្ញាណាអត់ដឹងទរស័ព្ទប៉ុន្មានតែឲ្យធ្វើជាធ្វើដូចបងប្អូនខ្មែរមួយអាស្រូវតែមិនបានគុំព្រះថាដឹងហើយនិយាយឲ្យធ្វើអត់ដឹងក៏ខ្វាយដែរអញ្ចឹងវាមានច្រើនសន្តានអញ្ចឹងឲ្យយើងឲ្យបានបត់ស្មើគ្នាមិនបើចេះខុសគ្នាមែនទេណែទី4បានត្រង់ត្រូវថាសម្មាញាណសម្មាញាណគឺការដឹងដោយប្របីដឹងដោយត្រង់ត្រូវយល់អត្ថន័យនៃគុណច្បាស់លាស់អ្នកដែលយល់គុណច្បាស់លាស់គឺទុកព្រះសម្មាសម្ពុទ្ធជាសាស្ត្រាជាព្រះបរមសាស្ត្រាព្រះអង្គជាគ្រូសថាទេវៈមនុស្សសាណាំព្រះអង្គជាគ្រូនៃទេវតានៃនឹងមនុស្សទាំងឡាអញ្ចឹងតែឈ្មោះថាគ្រូគ្រូបង្រៀនយល់ទេឈ្មោះថាគ្រូព្រោះតែបង្រៀនយើងអាចដឹងគុណគ្រូបានទោះតែយើងទទួលចំណេះដឹងពីគ្រូនោះប្រសិនបើយើងមិនទទួលបានចំណេះដឹងពីគ្រូនោះទេសូម្បីតែសិស្សដឹងគុណគ្រូអត់ដឹងអត់មិនដឹងទេអញ្ចឹងនៅពេលដែលយើងថ្វាយបង្គំព្រះអង្គចាំមានគិតជាក្រណាត់សួរអាត្មានឹងថាអីបានជាពុទ្ធនិយាយថាអត្តាអត្តនោមានថោបាត់អោយទីពឹករបស់ក្រៅខ្លួនដែលពឹកខ្លួនឯងបីក៏យើងនាំគ្នាទៅថ្វាយបង្គំព្រះអង្គទៅដល់ខ្លះគេថាបីក៏ថ្វាយបង្គំរូបស៊ីម៉ងអញ្ចឹងតែគេថាទៅមកពីមិនស្វែងយល់មានន័យបងគេមែនទេញញោមណាហ្នឹងហើយអត់មកបកថ្ងៃនេះនៅប្រុសដែរប្រុសដែរពីសួរលើហើយដែលបាននិយាយថាខ្ញុំបងហ្នឹងបកហើយតែមិនបកទៀតទេប៉ុន្តែក្រុមចាំនិយាយថាអ្នកដែលដឹងគុណព្រះអង្គពិតប្រាកដគឺអត់មានទៀមទីអ្វីបន្ថែមពីព្រះអង្គទេហើយបង្គំព្រះអង្គហ្នឹងគឺគ្រាន់តែជាការថ្លែងនៅអំណរគុណហើយនឹកឃើញទៅដល់សេចក្តីល្អរបស់ព្រះអង្គរហូតដល់ចិត្តនឹងអាចជួបដល់ឧបចារសមាធិបានពុទ្ធានុសតិនោះអាចធ្វើឲ្យចិត្តរបស់យើងជួបដល់ឧបចារសមាធិបានស្ងប់ពីរឿងរ៉ាវទាំងឡាយណាប៉ុន្តែបើយើងទៅថ្វាយបង្គំព្រះអង្គរំលឹកឈ្មោះព្រះអង្គដែរតែសុំនេះសុំនោះសុំនេះសុំនោះរហូតទៅជាសមាធិកើតទេបាទណែព្រះអង្គបានត្រាស់ថាយើងដល់ពេលត្រូវទៅហើយរីឯធួនឹងវិន័យនេះទេដែលជាគ្រូរបស់អ្នកបងអត់នៅទៀតទេបងទុកធួឲ្យយើងមែនទេណែតើជាមួយធួនឹងយើងធ្វើម៉េចបងបានប្រាប់ទៅទៀតមនីលអានន្តការបូជាតឡាយើងកាន់មានអីចម្ដើនេះគឺជាការបូជាដោយសេចក្តីជ្រះថ្លាក៏ពិតហើយក៏ប៉ុន្តែតថាគតមិនតន់បានឈ្មោះថាពុទ្ធបរិស័ទបានបូជាតថាគតចំចំណិតដែលតថាគតចង់បានទេអញ្ចឹងទួលតែភិក្ខុភិក្ខុណីឧបាសកឧបាសិកាពុទ្ធបរិស័ទទាំងឡាយនឹងតាំងចិត្តថាយើងនឹងនាំគ្នាសិក្សានៅឧបាទរបស់ព្រះអង្គដោយប្រុងប្រយ័ត្នដោយយកចិត្តទុកដាក់ហើយនាំគ្នាគោរពប្រតិបត្តិដោយសេចក្តីគោរពនោះទៅឈ្មោះថាជាការបូជាតថាគតប្រកបជាបដិបត្តិបូជាជាបូជាដល់វត្តតាមឃើញទេព្រះធៀបបងកូនចៅយើងដូចគ្នាចឹងដែរញាតិយើងឧទាហរណ៍ថាញាតិយើងណែនាំកូនឲ្យធ្វើល្អណែនាំកូនឲ្យខំរៀន
ឲ្យកូនប្រព្រឹត្តអំពើល្អកូននឹងអត់ស្ដាប់ទេដើរទៅលេងហើយទុកខ្លាន់គេយូរយូរបានឲ្យ1000ដុល្លារអីចឹងទៅយូរមកឲ្យយើងលុយហ្នឹងមិនមែនថាមិនឲ្យទេឲ្យប៉ុន្តែកូនម្នាក់ទៀតស្ដាប់ដំបូងមានដល់ល្អខំរៀនសូត្រគ្នាមិនសូវមានអីឲ្យប៉ុន្តែក៏មានឈ្មោះជាមនុស្សល្អក្នុងសង្គមតើរៀនកូនទីនេះញាតិខ្ញុំចាំបានមួយណាកូនខ្លាន់គេឲ្យម្ដងទី3000ហ្នឹងហ่ะហ่ะមែនទេគឺកូនណាដែលដើរដោយទំនោរធូរខ្លាំងជាមនុស្សល្អពិតប្រាកដនៅក្នុងសង្គមកូននេះប្រពន្ធដូចគ្នាចឹងពីព្រោះដោយប្រតិដែលតកែត្រាស់ដឹងគឺត្រាស់ដឹងពីអ្វីដែលគេមិនធ្លាប់ដឹងហើយដឹងរួចទៅព្រះអង្គចែកឲ្យយើងដែលជាមរតកគឺធូរសម្រាប់ប្រតិបត្តិឲ្យបានជាអ្នកដឹងដោយព្រះអង្គដែរចឹងណាបានខុសពីឪពុកគេពុករបរមានទ្រព្យសម្បត្តិហើយបុគ្គលទៅឲ្យកូនដល់តែកូនបានប្រើទ្រព្យរបស់ហ្នឹងបានធ្វើថាបានទទួលមរតកពីឪពុកចុះបកូនអត់បានប្រើប្រាស់មរតកហ្នឹងផងឈ្មោះថាបានទទួលមរតកទេអត់ទេចឹងមរតកដ៏ពិសេសរបស់ព្រះសម្មាសម្ពុទ្ធគឺធម្មមរតកណែចឹងតែថានិយាយលើវាឆ្ងាយបន្តិចគឺផ្លែបង្គំក៏ត្រឹមត្រូវបំផុតនឹងអ្នកដែលមិនតន់យល់ដឹងធម៌អាព្រះអង្គមិនតន់បានយកធម៌មកបដិបត្តិនៅក្នុងជីវិតទេរូបដឹងគុណព្រះអង្គមិនឃើញទេទោះបីចង់ដឹងថាគុណអីទេពីព្រះអង្គដែលជួយអីផងហ្នឹងមែនទេព្រះអង្គមានដែលជួយជួសែណាព្រះអង្គមានដែលជួយបាបបានយើងណាមែនណាមែនណាមែនហ្នឹងហើយនឹងតែមកជួយអីឲ្យមកដុល្លារក៏អត់មកឃើញនៅទីផ្សារដាក់រហូតប៉ុន្តែចំពោះបុគ្គលដែលយល់គុណព្រះអង្គទឹកប្រកាសគឺចំពោះអ្នកណាដែលបានទទួលនៅព្រះធម៌យកមកដាក់ក្នុងចិត្តហើយយល់ទៅគោរពប្រតិបត្តិហើយកើតបានផលប្រយោជន៍ទឹកប្រកាសនៅពេលដែលគាត់អរគុណព្រះសម្មាសម្ពុទ្ធខុសពីមនុស្សធម្មតាមិនឃើញថាក្នុងលោកនេះមានរបស់អ្វីគួរបូជាព្រះអង្គទេអត់មាន10000 10000ដុល្លារនឹងសំគួរបូជាព្រះអង្គទេថាស្អីក៏មានសំគួរបូជាព្រះអង្គដែរទីបំផុតការបូជាដល់សំបំផុតគឺការបដិបត្តិតាមអរគុណព្រះអង្គយល់ទេយល់ហ្នឹងហើយពីព្រោះព្រះសម្មាសម្ពុទ្ធអត់មានត្រូវការគ្រឿងអលង្ការទេបើនិយាយមែនទេទៅនោះបងអត់ត្រូវការមានប្រាក់អត់ត្រូវការមានមានអត់ត្រូវការអីទាំងអស់បងលះបងរៀនជីវិតទៅនៅក្នុងព្រៃពីនេះតែអ្វីដែលបងយល់មកឲ្យយើងគឺព្រះធម៌ធម្មបដិបត្តិការបូជាដល់ថ្លៃថ្នាក់បំផុតគឺធម្មបដិបត្តិនៅក្នុងជីវិតនេះនឹងចឹងពីព្រោះនៅក្នុងប្រពុទ្ធសាសនាមាន3ហ្នឹងគឺបដិបត្តិសាសនាអបរិយត្តិបដិបត្តិនិងបដិមេអញ្ចឹងផលវាបានគឺនៅក្នុងជីវិតនឹងតមកអត់មានអត់មានចាំទៅជាតិក្រោយទេជាតិក្រោយវាត្រូវមើលជាតិនឹងប៉ុន្តែអ្វីដែលត្រូវបានគឺជាតិនឹងទីមួយគឺសិក្សាណាសិក្សាសិក្សាហើយយល់ថាល្អបដិបត្តិឆ្លងកាត់តាមបដិបត្តិហ្នឹងវានឹងទម្លុះនៅបដិវេគឺជាផលនៃការបដិបត្តិបាននៅបច្ចុប្បន្ននៃជាតិនឹងដែលចាំចាំបានបុសសនារីចម្រើនដោយធោត្រាំបន្តសំដែងទី1ពុទ្ធបរិស័ទស្នាធោដោយសេចក្តីគោរពទី2សិក្សាដោយសេចក្តីគោរពទី3ត្រួតត្រងចាំទុកមិនស្ដាប់ចោលស្ដាប់ចោលទេត្រួតត្រងទុកដោយសេចក្តីគោរពទី4រាល់ចំណុចតែមិនច្បាស់លាស់គឺតែទៅចូលទៅរកពហុសូត្រដើម្បីសាកសួរបញ្ហាទៀងទាត់ឲ្យបានត្រឹមត្រូវឲ្យបានល្អចំណុចទី5ចុងក្រោយគេគឺបដិបត្តិដោយសេចក្តីគោរពនេះឯងតែជាមូលហេតុនាំឲ្យព្រះពុទ្ធសាសនារំលឹករីចំបាទទៅវិញពុទ្ធសាសនាបានបាត់បង់ទី1ពុទ្ធបរិស័ទមិនស្រាប់ធម៌មិនសិក្សាធម៌មិនត្រួតត្រងធម៌មិនសង្កេតទីបដិបត្តិច្បាស់នោះហើយនឹងមិនបដិបត្តិនេះគឺជាប្រវត្តិរធាននៃពុទ្ធសាសនាពុទ្ធសាសនាមិនចាំបាច់មានវត្តច្រើនទេក៏បានដែរសម័យព្រះមានវត្តដល់100សម័យព្រះមានវត្តដល់100ទេប៉ុន្តែព្រះគោរៀបចម្រើនទូទាំង
ទៅតោះចំពោះទ្វីបកាលនោះនឹងចាំខ្មែរបកស្រាយសំរួលរបស់ញាតិយើងវិញយល់ឬណាគុណរបស់ខ្មែរញាតិយើងក៏ត្រូវគ្នាអញ្ចឹងបើយើងធ្វើឲ្យមានប្រយោជន៍គឺមានប្រយោជន៍ដូច្នេះក៏ធ្វើតែកន្លែងលោកពុកតាមធ្វើខ្មែរធ្វើចូលយ៉ាងស្អាតដែលមានបំណងពីរទី1គឺរក្សាវប្បធម៌ខ្មែរយើងផងគឺធ្វើដូរបស់ខ្មែរ ជាកោជាមជ្ឈបខ្មែរចឹងទៅទី2ដើម្បីជាទីរលឹកកាលណាយើងឲ្យបាត់ឈឹងតែមកទៅវាវាឆាប់បាត់ពីចិត្តកូនដើម្បីបំពេញគ្នាខ្លែកទៅជាឪពុកខ្លែកទៅជាតាទៅទៅពេលខែមកសន្តិដល់អីចឹងទៅគឺមានពេលជួបបងប្អូននៅតំបន់មែនទេចឹងតាមតាមតាមអីស្រុកម៉ែកន្លែងណាមានដាក់ឪពុកម្ដាយនៅវត្តហ្នឹងបានទៅវត្ត មានចំណុចល្អច្រើនបើយើងនិយាយពីចំណុចល្អគឺមានចំណុចល្អច្រើន វា មិន សំខាន់ ថា តែ ម៉ែ អើ នៅ វត្ត ហ្នឹង ម៉ែ អើ បាន ស្នាប់ ធួរ អានោះ ហ្នឹង គឺ ខុស ប៉ុន្តែ បើ នៅ ម៉ែ អើ នៅ ត្រង់ ណា វា និយាយ ទី រលឹក វា កូន ប្រុស ស្រី បាន ធ្វើ បន នៅ តាណឹង បាន ជួប ជុំ គ្នា ពេល ជួប ជុំ គ្នា បើ យើង ស្នាប់ លោក សំដែង ធួរ អញ្ចឹង ទៅ ក៏ អាច យល់ ដឹង ពី បន កសល ថា ពី ព្រោះ នៅ ពេញ ពេល រស់ ស៊ី ហ្នឹង កន្លែង តា ការ ងារ ហ្នឹង មាន គេ បាន ស្នាប់ ធួរ ទេ មែនទេនឹងនឹងនិយាយពីកន្លែងចិត្តហ្នឹងកន្លែងនេះប្រយោជន៍មែនអត់ប្រយោជន៍ទេជាសាកសពមែនប៉ុន្តែវាមានប្រយោជន៍តិចតិចចិត្តកូនចាំឲ្យរលឹកបើឆ្នាំឬក៏កន្លែងឆ្នាំទៅជុំគ្នាម្ដងក៏ជាការបង្កើននៅជាតរៈភាពសាមគ្គីគ្នារវាងកូនចាំដែរមែនទេនឹងហើយបើថាងាប់ឲ្យចោលមើលខ្មោចឆ្កែហ្នឹងអីវាអត់មានកន្លែងជួបគ្នា ແລະវាអត់បានទៅជុំគ្នាអត់បានទៅស្អីហ្នឹងប៉ុន្តែបើថាយើងថាដាក់ខ្មោចតែខ្មោចឯងទៅវត្តទៅស្ដាប់ធម៌ហ្នឹងយល់ខុសទៀតអស់ទៅជីអត់បានស្អីស្ដាប់ដែលនេះបានបុរាណគេនិយាយថាម៉េចកណាប៉ុណ្ណាធ្វើបន់ឲ្យតន់ខែឆ្លឺកុំចាំគាត់ឈឺស្លាប់មរណាទៅនាំបងប្អូនមកវេដាដល់គុណរូបាអាត្មាគាត់ធ្វើបន់យ៉ាងនេះហៅខែកម្រិតការនៅជីវិតមិនមានមាត់ ដល់ពេលស្លាប់ហើយទៅនឹកគាត់យកធៀបដាក់គាត់ទៅស្ដាប់ធម៌ស្ដាប់ចុះចេញពីអស់នេះខ្លួនប្រដាយឪពុកនៅស៊ីបានកូនចៅប្រមាណមិនដឹកនោយកបាយឬនំមហូបសម្លមិនមានត្រីអស់បូជាឡើយកូនឯងខ្ញុំប្រាំដាក់កំណត់តែអ្នកបានគិតនៅខាងក្រោយបើអ្នកមានគុណនៅរស់ឡើយក៏ឲ្យស្ដាយក្រោយនោះសូមឲ្យ ដែលក្រខាងបូជាដូច្នេះហើយទួលនីយ៉ាងនេះទួលនីរួមមាន4ណាចំពោះពុកម្ដាយមាន4ស្លាប់មានតែមួយគឺតែកណានុពន្ធជាចំក្រោយដូច្នេះអញ្ចឹងបើយើងនិយាយពីចំណុចល្អមានដូចស្រុកខ្មែរយើងខ្មែរគេថាដាស់ស្ទើរដែរហើយដូចបានជាខ្មែរធ្វើភ្នោសិរិជនអស់នេះអញ្ចឹងខ្មែរគេដាស់ស្ទើរទៅ ຕົ້ມຖມມາຕົ້ມເລືອກຂ້າຂ້ອຍສະຫຼະສໍາຄັນນະລະບໍ່ໂດຍຊ្នាំຕົ້ມມຸກຕິດຄືວ່າຕຶກໃດປິດາຂອງນະນາຕົ້ມເມື່ອຕຶກເຊື້ອຂ້ອຍຂ້ອຍຈັນມາມີຂ້ອຍຂ້ອຍນາບໍ່ຖືກຫນູຂ້ອຍກູຈໍນະນະມາຕັດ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 ຕູນໄດ້ເລີຍຂ້ອຍຄ້າຍໃຫ້ເດຽບຈັນມາໃຫ້ຂ້ອຍຄ້າຍໃຫ້ຈັນ anh nhà hai sợi sợi lục xong không ai đâu đồ chi có không ai đây tôi hai lời làm trần nó liền mà chẳng có tên mua từ mua hồ lan hai sọc không ai buồn khơi nếu mình chỉ việc con tao một bên đây cái cua là bà rong hết rồi nâng chẳng bằng từ nhiều bà rong mà sẽ làm mất mai thằng mới nam bên lan hai không ai không ai hết hết phân làm chân miền mà thằng phục mà cần một chiếc mày nạp từ chiếc mày và sốc chất của chu la tập đây muốn một tay của này bạn vận hành như vậy đó chẳng mà ngó tới bậc cao côn chân chẳng mà cười chân vào đó thì mình có căn ấy tiếp cứ thay cầu cu tập bên là tạ sẽ nhiên vui đấy nâu tiền như vui vô tập ngọt thì mày ngọt cao lắm ấy nó mẹ nhé mẹ đợt mẹ ពើភ្នោបងញោមខ្មែរនេះពើកោលក្ខលែងខ្លាំងបាត់ភ្លឺភ្នែកគ្រប់នេះហូបខ្មែរស្អាតណាស់ដល់គេអ្នកកក់ចង់ធ្វើចឹងដែរ
dương khơi vợ bạn kịch về ngày đến chân tới của bạn chuyện ca khơi thêm tớ của lúc tới ấy nè khoan vô ta hai phần mình dây bay tới được click kết phía được và lớn chuyện chân bạn thà quay quay về quay ngày nên mình hai phương tự tam chuẩn nông chuẩn đôi chân lên bạn này bạn tới bên dây bị khó có khó đấy đôi chia tụ sang tụ bền đòi bọn sầm cuồng xuống sông chết sông cho bị con ăn ăn hại để chỉ được khó đôi tật phải cùng bền để thực hiện chứ mà thà bây giờ nhớ là bị cả phải cùng bền cả phải cùng đâu mà ở còn mình khóc này này tật phải lớn một tí hồi là chết côn mà đẹp nơi bên đầu bọn đàn nơi bên để cọt chá bọn đâm côn tôi bọn cọt bên từ lúc cũng rong cọt chun bay cọt thấp nhân từ sông bay thang thế mình vô bay mà chàng thì chun cọt bay chơi đi xa bay tập trong sông rồi đã làm không nhiều. Cho tôi vài cung đâu mấy con sông của tôi đi. Mày nói. Mày. À lỡ mai luôn đâu luôn. Đợi tôi chun còn mai. Đời ca thôi bay mà chụp mày đi sông mày ở trong hà sông ra thì mà. Đang lắm. Mình đang đi. Mình chết ca tôi vài cung đâu cũng mà đang hết. Vài cung mới xong đi xong luôn. Miền này là mình mới chỉ khả năng cung bất bảo cập thế. Miền chỉ nếu nhận ra mỗi là tôi thôi chẳng có bàn nịt bàn lục, bàn thôi. Đấy. Cho nên tôi tạo vô lúc cứ miền nó có răng tay chi thì mất tử lục thế. Còn đẹp bây giờ tôi thôi tôi nhé. Đôi con như thằng này bây giờ sẵn đây viên bình chuyện ai bằng mẹ xong phải đẹp viên bình chuyện ai sẽ đẹp rồi. Chân ca phơ là bọn như bên bất hạ quan mệnh nâng tận năng tế dùng vô lời chứ bác thang quan mệnh nâng tận năng tế vì lúc này sang mai sang tốt sẵn đại hạ à với để non sạc tới thì tập vì quật cam lỏ nâng cam á rồi mình chắc một con phương quân mà bà cốm hay con mệnh không đâu nữa hay nhìn cho phương quân mà bà cốm trong một tên không đâu nữa hả mấy nạn nó sẽ bỏ ta bị sống nọ u chứ hả mình bây giờ sẽ tin bây giờ gì để con ta gây chi thì mình tử ru bây giờ lực của ông nghe khơi khơi lưu vợ ông chạy tới chạy đến lực khơi liền và tê ra tê lúc ông đi lực khơi để bên này này chân quân nó bị gió cứ ca nó cần lực khơi cùng nó cứ sống khả này rồi bây giờ tiếp coi chị ca chụp chụp bọn ồn chị ca sang một kỳ thì chất đồ nó có miên ca sống khả trở này là cái này sống khả trở này đây này ấy bậc thang gì thì khó còn bị khó bên này ron ca với nó bị miên bị chìm miên tất cả biết chìm miên nhân công bậc tốt tại vì giá tới ba cái này chìm đánh phòng ca thì giờ thì mai viện chờ ở sân cứ tiếp đâu mai ở cái cô chuôn khôi ấp này tâm mới nè ha nè nắng cứ chìm thêm mình vô chân động đại là bỏ nhiều này nha anh nhận được cái nô viện chờ bên là chân hết nô thì làm bỏ nó mấy đấy, nó cái cua nó xem nào, xem cua đó nó cua từ, rồi là chân thì bây giờ đưa mấy hoặc nó cái tôi phải khao, lại cái đang tiền, nên chân sợ mai thế để được chứ không, chân còn lại cạn để, chân bên đây là xem nào nó có thiên nhiên thôi, ở đây chân nó có cạn luôn, có cả phê có sạp có ở đó, nó chân bên đây đó. Chân sọc chân, đời vì chúng ta đây người chứng yên nè. À lấy bọn chúng ta đây không nó mang giấy. Chân chân chân. Vì chân chân mấy tên bị chụp đó, các người chụp bỏ hỏi. Bọn người không ai nhớ lắm á. Ngo với nó khôn đây chứ nè. Ây, của là ông xôi đây một thung thống rồi nè. Nè, bọn tay dân thân thái thế thì đâm con bộ mặt đài cái thôi chứ. Bọn thân thái. Quy nhiên hẹt khoa lực nằm nằm. Tụi bây tại Pre-sa-ma-sa-ma-put có bóng sử dụng những vị thô ba là hạ một cửa đã chạy cổ bọt Pre-ra-hon hay nâng Pre-sa-ma-sa-ma-put hay ở bộ bà đài dưới có bóng sử dụng những vị Pre-ra-hon bỏ cô chạy cổ sử dụng chất đại dùng khăn một khuất rút thư cả ta chúng ta hay ca cổ rút đâu bác sử dụng sử dụng chúng ta mấy nó bị mai ở nước áo gì cứ ảnh viên cả ta chúng ta để chỉ bốn nó không chạy bỏ dưới nữa đại bác sử dụng áo dùng thế. Dạ. Nên này.
Phở dương miên tổng độc chất, phở dương miên chừng người chất. Tuy các bạn thua ấy, thì các bạn mong hết đấy là phải miên chừng người chất. Nhưng các bạn mà, môn được mà chị cho liền đấy, gặp hà cô nè, gặp đau, cũng ôi tất cả bọn mẹ ơ, cũng ôi tất cả bọn mẹ ơ, cũng nè, của cô chị chúng nè này. Đó thì dương chú bị bọc quật, nhưng mà đạt nông chất, chẳng hát thua ấy cô khá hà này. Đấy, bác thêm thua khóc hay bọc quật hà chẳng, cũng ôi tất thua ở trọng. Thế này, đâu có thua khóc hay mấy thua chăm bác phê vậy. Mẹ nói đôi nhà nàng đơn khôn mai ơ đang bảo bạn mai ơ tay là bạn sẽ đây xong bên mai ơ nét áo gì cho mai ơ nó ơ biển mà cho tiêu và đặt khôn thà khôn khi một tô bị giặt thì giá cho khôn cũng được bê